ចាសសូមគោរពនឹងជម្រាបសួរប្រិមត្តជាទីរាប់អានថ្ងៃនេះផងដែរសូមលើកយកព័ត៌មានកំសាន្តដែលតាក់ទងទៅនឹងក្រោយឃើញអ្នកឧកញ៉ាលេងនវត្រាបរិច្ចាថាវិការ៣.៥លានដុល្លារជួយទិញមន្ទីរពេទ្យនគរទេពធ្វើឲ្យតារាចម្រៀងដល់ល្បីខេមរៈសិរីមន្តទុកចិត្តលែងជាប់ហើយពេលនេះទុំលីចេញមកថាចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមពីឡានោះសូមទទួលស្នាបន្តជាមួយនឹងខ្ញុំ ការពីយុបថ្ងៃទី២៧ខែមីនាឆ្នាំ២០២១មិនសូវមិននេះមហាជនជាច្រើនដែលប្រប្រាស់នៅក្នុងបណ្ដាញសង្គម Facebook ផ្ទុះការផ្សព្វផ្សាយនិងចាប់អារម្មណ៍សារជាថ្មីក្រោយឃើញអ្នកឧកញ៉ាលេងនវត្រាបានប្រកាសឧបត្ថម្ភទៀតហើយដោយលើកនេះច្រើនជាងមុនទៀតដោយលោកបានបញ្ជាក់ថាខ្ញុំបាទនឹងក្រុមគ្រួសារសូមជួយតាមរយៈសម្ដេចដេជោដើម្បីទិញមន្ទីរពេទ្យនគរទេពមុខព្យាបាលបងប្អូនកើតជំងឺ COVID-19 នឹងទឹកចិត្តរបស់អ្នកឧកញ៉ាខ្លាំងណាស់ជូនពរអ្នកឧកញ៉ានិងក្រុមគ្រួសារមានសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចចាបន្តពីឃើញចាអ្នកឧកញ៉ាលេងនវត្រាបានឧបត្ថម្ភទឹកប្រាក់យ៉ាងសន្ធឹកសន្ធាប់បែបនេះឃើញថាមានចាមហាជនជាច្រើនជាពិសេសសិល្បករសិល្បការនីហើយក៏មានចាអាយដាមពេជ្រស្រស់មួយទៀតដែលបានចាលើកសរសើរអំពីលោកឧកញ៉ាលេងនវត្រាផងដែរដែលលោកតែងតែជួយ ទៅដល់ប្រជាជនដែលកំពុងតែខ្វះខាតនិងជួបទុក្ខលំបាកផងដែរតេតងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗផ្សាយហើយទាន់ហេតុការណ៍នោះសូមជួយចុចLike Share និង Subscribe លើឆានែលរបស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្តតាមទៀតមានពីពេចសម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីផ្សាយទៅទុកជាមុនផងដែរចាសស